បាទសួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះជួបជាមួយខ្ញុំបាទម្ដងទៀតហើយជាមួយនឹងកម្មវិធីថ្មីបាទកម្មវិធីនេះគឺកម្មវិធីរកលុយថ្មីដែលវាទើបតែនឹងចេញផែនជាខ្ទង់2សប្តាហ៍នេះទេបាទហើយក៏មានបងប្អូន YouTuber នៅក្នុងYouTube របស់យើងក៏មានការ review ជាច្រើនដែរពាក់ព័ន្ធទៅនឹងកម្មវិធីហ្នឹងបាទហើយកម្មវិធីហ្នឹងគឺយើងអាចដកលុយបានចូលទៅតាមគណនី PayPal បាទគឺបងប្អូនបានឃើញហើយនេះគឺជាទម្រង់នៅក្នុងការលេងរបស់កម្មវិធីនេះបាទកម្មវិធីនេះគឺការទម្រង់លេងរបស់វាគឺជារបៀបនៃការកោសកាតណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងនេះមុននឹងខ្ញុំបង្ហាញទៅដល់បងប្អូនពីរបៀបនៃការ download និងរបៀបនៃការលេងអញ្ចឹងបងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំអ្នកថ្មីសូមកុំភ្លេចជួយចុច Subscribe បន្តមកដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីដែលពាក់ព័ន្ធទៅនឹងការ make money online ទាំងអស់ឬក៏របៀបនៃការប្រើប្រាស់កម្មវិធីផ្សេងៗបាទអញ្ចឹងកម្មវិធីនេះគឺវាតម្រូវឲ្យយើងរកត្បូងនេះបងប្អូនទាំងគ្នាបាទរកត្បូងនេះគឺ1000ត្បូងគឺស្មើទៅនឹង1សេនបាទហើយយើងអាចដកលុយបានតាមរយៈគណនី PayPal ចាប់ពី$5ឡើងទៅបាទអញ្ចឹងនេះបងប្អូនអរគ្នាគឺខ្ញុំចំណាយពេលត្រឹមតែអត់ដល់1នាទីផងគឺខ្ញុំលេងបាន1000ត្បូងបាទ1000ត្បូងនេះគឺវាស្មើទៅនឹង$1បងប្អូនទាំងអស់គ្នាបាទហើយ$1ច្រឡំ sorry ណាបងប្អូនអ្នកគ្នាបាទគឺ1សេនច្រឡំហើយក្នុង PayPal នេះបើសិនជាបងប្អូនពុំទាន់មានការដាក់នៅ account PayPal ទេគឺវាមិនចេញនៅទម្រង់បែបនេះទេបាទគឺវាចេញនៅទម្រង់ផ្សេងតែនេះខ្ញុំបានបំពេញនៅ account PayPal របស់ខ្ញុំរួចរាល់ហើយអញ្ចឹងវាចេញទម្រង់បែបនេះអញ្ចឹងនៅពេលដែលខ្ញុំបានគ្រប់15គ្រប់$5វានឹងឲ្យខ្ញុំធ្វើការដកចុចទៅលើលេខ5នោះតែម្ដងបាទ$5នោះតែម្ដងបាទអញ្ចឹងខ្ញុំសូមថយមកក្រោយវិញបាទអញ្ចឹងកម្មវិធីនេះបងប្អូនអាចចូលទៅកាន់នៅក្នុង Play Store បាទបងប្អូនអ្នកគ្នាបាទបងប្អូនវាយនៅពាក្យនេះមកបាទនឹងចេញនៅទម្រង់បងប្អូនវាយនៅពាក្យនេះមកបាទបន្ទាប់មកបងប្អូនធ្វើការដំឡើងឬក៏ install មកបាទហើយធ្វើការ open បាទនៅពេលដែលបងប្អូនធ្វើការ open ដំបូងគឺវាចេញនៅទម្រង់បែបនេះណាបងប្អូនទាំងអស់គ្នាបាទគឺវាចេញនៅទម្រង់បែបនេះនៅពេលដែលវាចេញនៅទម្រង់បែបនេះចឹងបងប្អូនចុចនៅពាក្យថា I agree បាទបងប្អូនចុចលើពាក្យថា I agree នឹងមកបាទបន្ទាប់មកវានឹងចេញនៅទៅជាទម្រង់បែបនេះទៀតបាទបងប្អូនទាំងអស់គ្នាបាទបន្ទាប់មកចេញនៅពាក្យបងប្អូនធ្វើការ sign in with Google បានន័យថាឲ្យបងប្អូនដាក់បញ្ចូលជាមួយទៅនឹង account របស់បងប្អូនដែលមាននៅក្នុង Google បាទអញ្ចឹងបងប្អូនចុចលើពាក្យថា sign in with Google នឹងមកបាទវានឹងនាំបងប្អូនទៅកាន់ឲ្យយើងបើសិនជាក្នុង Google account របស់បងប្អូនមាន account 3 4អញ្ចឹងវានឹងឲ្យបងប្អូនធ្វើការជ្រើសរើសនៅ account អញ្ចឹងខ្ញុំអត់មានការបង្ហាញទៅក្នុងទេព្រោះអី account គឺជា account សម្ងាត់របស់យើងមិនអាចធ្វើការបង្ហាញជាសាធារណៈបាននោះទេបាទអញ្ចឹងបងប្អូននៅពេលដែលបងប្អូនចុចទៅលើពាក្យថា sign in with Google account មកបងប្អូនដូចខ្ញុំនិយាយអញ្ចឹងបើសិនជាបងប្អូនមាន account 3 4វានឹងឲ្យបងប្អូនធ្វើការជ្រើសរើសនៅ account បាទអញ្ចឹងបងប្អូននឹងជ្រើសរើស account រួចរាល់ហើយបងប្អូននឹងចេញនៅឃើញនៅទម្រង់បែបនេះបាទបងប្អូនចេញនៅទម្រង់នឹងឃើញនៅទម្រង់បែបនេះបងប្អូនចុចលើពាក្យថា I agree នឹងម្ដងទៀតបាទចុចលើពាក្យ I agree នឹងម្ដងទៀតមកបានន័យថាយើងយកព្រមទៅនឹងគោលការណ៍ policy របស់គេទាំងអស់ដែលគេបានដាក់នៅឈ្មោះដែលគេបានដាក់ឲ្យយើងណាបងប្អូនអ្នកគ្នាបាទបន្ទាប់មកដាក់មកគឺយើងទៅចេញនៅទម្រង់បែបនេះបាទចេញវាចេញទៅជាទម្រង់ដើមហើយណាបងប្អូនអ្នកគ្នាបាទគឺវាចេញជាទម្រង់ដើមបែបនេះណាបាទគឺវាចេញនៅទម្រង់ដើមបែបនេះបាទតនេះគឺជាតនេះគឺ00បាទតនេះគឺ00បាទតនេះគឺមានដូចជា30ខ្វាញ់30ដងណាបងប្អូនអ្នកការកោសហ្នឹងវាមានចំនួន30ដងណាតនេះនៅពេលដែលបងប្អូនចុចឈ្មោះដំបងណាគាត់ឲ្យបងប្អូនដំឡើងគឺវាឲ្យយើងក៏ទទួលបានការកោសហ្នឹង30ដងណាបងប្អូនអ្នកគ្នាបាទចឹងខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនពីការកោសណាពេលបងប្អូនចូលបង្កើតដូចតាមរបៀបនៃការខ្ញុំប្រាប់ពីខាងដើមមកវានឹងនាំបងប្អូនមកកាន់នៅទម្រង់បែបនេះបាទមកកាន់នៅទម្រង់បែបនេះបងប្អូនធ្វើការយកចង្អុលដៃបងប្អូនធ្វើការដោះវាមកកោសវាមកបាទនេះបងប្អូនឃើញហើយគឺខ្ញុំទទួលបាន6ត្បូងទៀតហើយគឺបូក7ទៀតហើយបាទគឺនេះបងប្អូនមើលចំនួនខាងនេះណាគឺយើងនៅសល់រយៈពេលនៅសល់27ដងក្នុងការកោសទៀតណាអញ្ចឹងខ្ញុំសូមធ្វើការកោសម្ដងទៀតបាទអញ្ចឹងខ្ញុំនៅសល់26បាទគឺវាងាយលឿនមែនតើបងប្អូនក្នុងការរក1000ដបហ្នឹងគឺវាលឿនមែនតើវាអត់យូរទេបាទគឺវាងាយណាស់បងប្អូនអរគ្នាបាទអញ្ចឹងកន្លែងកោសហ្នឹងគឺខ្ញុំសូមបង្ហាញតែប៉ុណ្ណឹងបាទ
ចឹងខ្ញុំសូមបង្ហាញនៅកន្លែងនេះតែម្ដងបាទកន្លែងនេះទៀតបាទកន្លែងនេះគឺជាកន្លែងដែលនេះគឺជាការបើកប្រចាំថ្ងៃបាទបងប្អូនទាំងអស់គ្នាបាទបើកប្រចាំថ្ងៃដើម្បីទទួលយកការកោសបាទការកោសនៃចំនួននៃការកោសប្រមាណដងណាបាទតនេះយកចំពោះតនេះកន្លែងនេះគឺដល់ពេលដែលយើងថាយើងកោសអស់ហ៎យើងកោសទៅអស់ក្នុងថ្ងៃហ្នឹងយើងកោសអស់ចំនួន23ដងហ្នឹងហើយអញ្ចឹងយើងចង់កោសបន្ថែមគឺយើងត្រូវការ watch នៅវីដេអូពាណិជ្ជកម្មរបស់គេដើម្បីទទួលបានការកោសរង្វាន់បន្ថែមណាបងប្អូនអ្នកគ្នាបាទចំពោះកន្លែង Enter code នេះបាទ Enter code នេះបងប្អូនអាចយកលេខកូដរបស់ខ្ញុំនៅលើដែលមានបង្ហាញនៅលើវីដេអូហ្នឹងបាទដែលមានបង្ហាញនៅលើវីដេអូហ្នឹងបងប្អូនយកទៅដាក់ទៅបងប្អូននឹងទទួលបានការកោសហ្នឹង28ដងទៀត free តែម្ដងបាទបងប្អូនអាចយកទៅធ្វើការកោសចំនួន28ដង free តែម្ដងបាទហើយនេះបងប្អូនអរគ្នាគឺលេខកូដរបស់ខ្ញុំគឺ18D1 បាទនេះហើយទៅនេះគឺជាលេខកូដរបស់បងប្អូនទាំងអស់គ្នាបាទបងប្អូនចង់យកលេខកូដហ្នឹងទៅណែនាំដល់បងប្អូនឬក៏មិត្តភ័ក្តិរបស់បងប្អូនទៀតក៏បានដែរបាទបើសិនជាបងប្អូនមិនទាន់មានលេខកូដទេបងប្អូនអាចយកលេខកូដរបស់ខ្ញុំដែលមានបង្ហាញនៅលើអេក្រង់ហ្នឹងយកទៅដាក់ទៅចូលកន្លែង Enter code នេះមកដើម្បីទទួលបាន28ដងក្នុងការកោសទៀតណាបងប្អូនអរគ្នាបាទចំពោះកន្លែងនេះកន្លែងត្បូងនេះគឺវាឲ្យយើងคลิกតែវាពិបាកក្នុងការคลิกដោយសារតែវាคลิกទៅឲ្យយើងធ្វើការ download game និង link game របស់វាទៀតវាពិបាកក្នុងការលេងមែនតើបាទអញ្ចឹងចំណុចសំខាន់ដែលយើងត្រូវប្រើបាទទី1គឺការក្នុងការឆែកប្រចាំថ្ងៃទី2នៅក្នុងការនៅពេលដែលយើងកោសហើយយើងអស់នៅការថាចង់និយាយថាអស់ចំនួននៅក្នុងការកោសយើងអាចធ្វើការ watch នៅវីដេអូពាណិជ្ជកម្មរបស់គេដើម្បីទទួលបានការចំនួនកោសបន្ថែមបាទចំពោះកន្លែង Enter code នេះគឺយើងអាចដាក់តែម្ដងតែប៉ុណ្ណោះណាបងប្អូនទាំងអស់គ្នាបាទគឺយើងដាក់បានតែម្ដងគត់បាទតែនេះ like invite friend នេះគឺជាលេខកូដរបស់បងប្អូនដែលថាចង់ទៅណែនាំខ្ញុំអត់ដឹងថាការយកការណែនាំហ្នឹងទទួលបានប្រមាណឬក៏ទទួលបានថាប់ចុចអីផ្សេងក៏ខ្ញុំអត់ដឹងដែរព្រោះអីខ្ញុំមិនទាន់បានបង្ហាញមិនទាន់មានអ្នកចុះឈ្មោះជាមួយខ្ញុំឬក៏ដាក់លេខកូដរបស់ខ្ញុំនោះទេអញ្ចឹងខ្ញុំអត់ដឹងថាវាទទួលបានប្រមាណនោះទេគឺខ្ញុំអត់ដឹងទេណាបងប្អូនទាំងអស់គ្នាបាទអញ្ចឹងខ្ញុំនឹងធ្វើការសាកល្បងហើយខ្ញុំនឹងធ្វើការបង្ហាញទៅដល់បងប្អូនបន្ថែមទៀតបាទអញ្ចឹងកន្លែងនេះវីត្រាកន្លែងវីត្រានេះបងប្អូនចូលមកមើលកន្លែងវីត្រាកន្លែងកាបូបលុយនេះមកបាទនេះគឺជាកន្លែងកាបូបលុយណាបងប្អូនទាំងអស់គ្នាដែលខ្ញុំបានបង្ហាញពីខាងដើមមកបាទចំនួន1000ពេជ្របាទ1000ពេជ្រគឺយើងទទួលបាន1សេនណាដុល្លារណាបងប្អូនអរគ្នាបាទគឺទទួលបាន1000នេះបងប្អូនឃើញហើយ1000បើស្មើនឹង1សេនបាទច្រឡំ1ដុល្លារគឺ1សេនណាបងប្អូនអរគ្នាបាទហើយចំពោះទៅនេះបាទចំពោះកន្លែង PayPal នេះជា PayPal នេះបើសិនជាបងប្អូនចូលមកថ្មីមកគឺបងប្អូនចុចទៅលើពាក្យថា PayPal ហ្នឹងមកបងប្អូនចូលមកនេះបងប្អូនអាថ្មីដែលគាត់ទៅទៅនឹងdownload ឬក៏ធ្វើការដំឡើងហ្នឹងបងប្អូនចុចគាត់ attach ទៅលើ PayPal ហ្នឹងគឺវាចេញនៅទម្រង់បែបនេះណាបងប្អូនទាំងអស់គ្នាបាទគឺវាចេញទម្រង់បែបនេះគឺទម្រង់បែបនេះគឺវាតម្រូវឲ្យយើងក្នុងការដាក់នៅ email PayPal លើកទី1និងនេះគេដាក់ email again បានន័យថាដាក់ email PayPal ហ្នឹង2ដងវាដើម្បីហើយបន្តមកយើងចុចលើពាក្យថា confirm បាទបន្តមកវានឹងរួចរាល់វានឹងចេញនៅទម្រង់បែបនេះណានៅពេលដែលបងប្អូនធ្វើការថាច់ទៅលើវាលើក្រោយទៀតគឺវាចេញនៅទម្រង់បែបនេះគឺវាប្រាប់ថាឲ្យយើងគ្រប់ទៅនឹង$5ទើបវាធ្វើការឲ្យយើងធ្វើការដកណាហើយចំនួនដកគឺវាមាន48ម៉ោងទៅ72ម៉ោងគឺវាគិតទៅវាពី2ថ្ងៃទៅ1សប្តាហ៍បងប្អូនអរគ្នាបាទ72ម៉ោងប្រហែលជាមួយសប្តាហ៍ខ្ញុំអត់ដឹងដែរបានគិតទេបាទនេះគឺជាការប៉ានស្មានរបស់ខ្ញុំណាបងប្អូនអរគ្នាបាទអញ្ចឹងបងប្អូនដែលកំពុងតាមដានទស្សនារបស់វីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយចុច Subscribe បន្តមកដាក់រូបកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗដែលបង្ហាញពាក់ព័ន្ធទៅនឹងការ Make Money Online ឬក៏ការរបៀបនៃការប្រើប្រាស់កម្មវិធីផ្សេងៗដែលវាមានផលប្រយោជន៍ទៅដល់បងប្អូននៅក្នុងការធ្វើ YouTuber ឬក៏ការធ្វើអីផ្សេងជាលក្ខណៈកម្សាន្តអីចឹងបាទអញ្ចឹងបងប្អូនណាអរគុណច្រើនសម្រាប់ការតាមដានទស្សនានៅវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ដែរហើយចំពោះបងប្អូនដែលមើលហើយមិនយល់ត្រង់ណាឬក៏មិនចេះនៅបង្កើតនៅអ្នកដែល PayPal បងប្អូនអាចចូលទៅមើលខាងក្រោម description របស់ខ្ញុំបាទនឹងមានការដាក់ link ដើម្បីធ្វើការ
មើលនៅក្នុងការរបៀបនៃការបង្កើត PayPal នៅប្រទេសបារ៉ែននិងពីរបៀបនៃការវេលុយពី PayPal មកចាយនៅស្រុកខ្មែរចូលមកវិញឬក៏ ABA True Money បាទខ្ញុំនឹងមានធ្វើការបង្ហាញទាំងអស់នៅក្នុងវីដេអូនៅក្នុង channel របស់ខ្ញុំបាទបងប្អូនអាចចូលទៅមើលបានបាទចូលទៅមើលបានបងប្អូនចង់មើលនៅវីដេអូអ្វីដែលពាក់ព័ន្ធទៅនឹងការបង្កើត PayPal ក៏មានពីរបៀបនៃការបង្កើតគណនីវិញក៏មានបាទរបៀបនៃការបង្កើតនៅ wallet ផ្សេងៗ wallet ខ្មែរ True Money បាទក៏មានដែរបងប្អូនអាចធ្វើការចូលទៅមើលនៅក្នុង check ទៅមើលនៅក្នុង channel YouTube របស់ខ្ញុំបាទបាទអញ្ចឹងវីដេអូរបស់ខ្ញុំដូចជាវែងណាស់ដែរហើយអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់ជួបគ្នានៅវីដេអូក្រោយទៀតណាបងបាយបងប្អូនអរគ្នាបាទ